បាទទស្សនិកជនជាទីគោរពសូមអនុញ្ញាតបន្តកម្មវិធីព័ត៌មានថ្ងៃត្រង់របស់ CNC ជាបន្តទៅទៀតហើយសម្រាប់ព័ត៌មានជាបន្តនេះបាទដឹងថានៅក្នុងរយៈពេល6ថ្ងៃនៅក្នុងខែកញ្ញាឆ្នាំ2016នេះមានប្រជាពលរដ្ឋជិត1លាននាក់បានទៅចុះឈ្មោះបោះឆ្នោតនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតសម្រាប់ឆ្នាំ2016នេះបាទគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលហៅកាត់ថាកោចបបានប្រកាសនៅថ្ងៃត្រង់នេះថាប្រជាពលរដ្ឋជិត1លាននាក់ហើយបានមកចុះឈ្មោះបោះឆ្នោតគិតចាប់តាំងពីថ្ងៃទី1ដល់ថ្ងៃទី6ខែកញ្ញាឆ្នាំ2016នេះដែលយោងទៅតាមសេចក្តីប្រកាសព័ត៌មានដែលចុះថ្ងៃទី7ខែកញ្ញាស្តីអំពីលទ្ធផលបណ្ដោះអាសន្ននៃការចុះឈ្មោះបោះឆ្នោតដើម្បីរៀបចំបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2016ត្រឹមម៉ោង18នាទីល្ងាចម្សិលមិញបង្ហាញថាប្រជាពលរដ្ឋដែលបានចុះឈ្មោះតាមប្រព័ន្ធកុំព្យូទ័រនៅតាមឃុំសង្កាត់ទាំង1633ទូទាំងប្រទេសមានចំនួនគឺថា90ជាង90ម៉ឺននាក់នៅក្នុងចំណោមនោះរាជធានីភ្នំពេញគឺមានច្រើនជាងគេមានរហូតដល់11ជាង11ម៉ឺននាក់ខេត្តកណ្ដាលចំនួនជាង9ម៉ឺននាក់និងខេត្តបាត់ដំបងមានចំនួនជាង7សែននាក់បាទជាង7សែននាក់សូមជម្រាបផងដែរថាបើយោងទៅតាមអ្នកនាំពាក្យកោចបឯកឧត្តមហងពុធាបានឲ្យដឹងថាគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានសម្រេចកែប្រែការសរុបលទ្ធផលនៃការចុះឈ្មោះបោះឆ្នោតប្រចាំថ្ងៃដោយធ្វើការសរុបតែម្ដងនៅក្នុងរយៈពេលមួយថ្ងៃគឺនៅវេលាម៉ោង6ល្ងាចដើម្បីចំណេញពេលវេលានិងមានភាពងាយស្រួលព្រោះថាកន្លងមកតាំងពីថ្ងៃទី1ដល់ថ្ងៃទី6កោចបបានធ្វើការសរុបប្រកាសលទ្ធផលបណ្ដោះអាសន្នដល់ទៅ2ដងនៅក្នុងមួយថ្ងៃម៉ោង12ថ្ងៃត្រង់ម្ដងនិងម៉ោង6ល្ងាចម្ដងហើយជុំវិញដំណើរការនៃការចុះឈ្មោះបោះឆ្នោតនេះដែរគណៈកម្មការរៀបចំការបោះឆ្នោតកោចបបានប្រកាសនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2016ខាងមុខនេះកោចបនឹងរៀបចំនៅកិច្ចប្រជុំផ្សព្វផ្សាយមួយជាមួយនឹងភាគីពាក់ព័ន្ធស្ដីអំពីដំណើរការប្រព្រឹត្តទៅនៃការចុះឈ្មោះបោះឆ្នោតនៅតាមឃុំសង្កាត់លទ្ធផលបណ្ដោះអាសន្ននៃការចុះឈ្មោះបោះឆ្នោតនិងការប្តឹងនិងការដោះស្រាយបណ្ដឹងអំពីការចុះឈ្មោះបោះឆ្នោតនេះតែម្ដងបាទយើងឃើញថានៅរយៈពេលតែ6ខែទេតែប្រជាពលរដ្ឋដែលមានកាតព្វកិច្ចនេះក៏ដឹងពីកាតព្វកិច្ចរបស់គាត់ទៅរស់រាន់ទៅចុះឈ្មោះបោះឆ្នោតនឹងចិត្តបាន1លាននាក់ហើយបាទត្រឹមតែរយៈពេល6ថ្ងៃប៉ុណ្ណោះប៉ុន្តែដល់ឡែកឃើញថាកញ្ញាលេនីក៏អត់ទាន់បានមានពេលវេលាទៅចុះឈ្មោះបោះឆ្នោតទេបាទចាដោយសារតែចាំអត្តសញ្ញាណប័ណ្ណថ្មីចង់បានប្រើប្រាស់នៅអត្តសញ្ញាណប័ណ្ណថ្មីហ្នឹងទៅធ្វើការបោះឆ្នោតតែម្ដងប៉ុន្តែចាំយូរទៅកាន់តែយូរទៅហើយដោយសារតែយើងបានពាក់ព័ន្ធនិយាយអំពីបញ្ហានេះហើយក៏ជំរុញចាសូមឲ្យខាងអាជ្ញាធរហ្នឹងពន្លឿនធ្វើយ៉ាងណារស់រាន់ធ្វើអត្តសញ្ញាណប័ណ្ណបកគោជូនទៅដល់ប្រជាពលរដ្ឋហ្នឹងឲ្យបានលឿនដើម្បីគាត់បានមានពេលគ្រប់គ្រាន់ទៅចុះឈ្មោះបោះឆ្នោតចាអរគុណច្រើនទូទស្សនិកជនកាលពីល្ងាចម្សិលមិញម៉ោងប្រហែលជា